đồng năng bẩn toán sấm đách đại châu hồn sen pro ca tha nằm ra ngoài nè chủng ngư covid đập làm buồn chia ba nở tạm chặt vĩnh sấm ráp nè chủng ngư hải đi rót tha pì ba nừng miên prà ốc bờ thom ao chật phong mong bốn chỉ ti cầm rộp an nở khung sẽ cái đây sấm ráp nở pê thay thay đi bà tam ca cho sai rộp bo tu rụt tu chiết cam phu chiết tô tô có thế vì kệ bàn chạm sai sấm lây rộp bo pro mục đi rót tha pì ba campuchia ពាក់ព័ន្ធជាមួយនឹងសេចក្តីអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលកម្ពុជានៅក្នុងឱកាសពេលនេះដើម្បីសម្រាលទុកលំបាកដល់បងប្អូនប្រជាពលរដ្ឋដោយលោកដំរូវឲ្យមានការព្យាបាលនៅតាមផ្ទះវិញទៀតផងពាក់ព័ន្ធជាមួយនឹងបញ្ហាបើយើងទៅតាមការផ្សាយផ្លូវការរបស់ទូរទស្សន៍ជាតិកម្ពុជាតូតូកធីវីខេបានឲ្យដឹងថាប្រមុខរដ្ឋាភិបាលកម្ពុជា សម្ដេចតេជោហ៊ុនសែនបានប្រកាសថានៅក្នុងករណីកូវីដ-19មានចំនួនច្រើនហើយមន្ទីរពេទ្យមិនមានកន្លែងសម្រាប់ទទួលព្យាបាលបាននោះវិធានការចំពោះមុខគឺតម្រូវឲ្យអ្នកជំងឺកូវីដ-19ព្យាបាលនៅតាមផ្ទះវិញសម្រាប់អ្នកជំងឺស្រាលហើយសម្រាប់អ្នកជំងឺកូវីដ-19ដែលមានស្ថានភាពធ្ងន់ធ្ងរគឺព្យាបាលនៅមន្ទីរពេទ្យតែម្ដងសារជាសម្លេងរបស់សម្ដេចតេជោហ៊ុនសែន នៅក្នុងថ្ងៃទី6ខែមេសាឆ្នាំ2021សូមបញ្ជាក់ផងដែរថាគិតមកត្រឹមម្សិលមិញថ្ងៃទី5ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលបានប្រកាសរកឃើញដែលបញ្ជាក់អំពីការបន្តរកឃើញអ្នកកូវីដ-19ថ្មីចំនួន62នាក់ថែមទៀតហើយខណៈអ្នកជំងឺចំនួន92នាក់ជាសះស្បើយត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យ ក្រសួងសុខាភិបាលបានបន្តថាសម្រាប់អ្នកឆ្លងកូវីដ-19ទាំង60នាក់គឺសតសង្កេតជាករណីនៅក្នុងព្រឹត្តិការណ៍សាគមនៅភ័យកំភៈរួមមាននៅរាជធានីភ្នំពេញ36នាក់ខេត្តស្វាយរៀង22នាក់ខេត្តព្រះសីហនុ6នាក់ខេត្តកំពង់ឆ្នាំង2នាក់ខេត្តព្រៃវែង1នាក់អ្នកឆ្លងទាំង60នាក់មានជនជាតិខ្មែរចំនួន60នាក់ ជនជាតិវៀតណាមចំនួន2នាក់និងជនជាតិម៉ាឡេស៊ីម្នាក់ដោយឡែកសម្រាប់អ្នកជាសះស្បើយទាំង94នាក់វិញគឺជាអ្នកឆ្លងនៅក្នុងព្រឹត្តិការណ៍សាគមបាននៅក្នុងថ្ងៃទី20ខែកុម្ភៈដោយទទួលលទ្ធផលធ្វើតេស្តអវិជ្ជមាន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យប៉ុន្តែត្រូវបានបន្តធ្វើចេក្រតាលិខិតដល់4ថ្ងៃបន្ថែមទៀតដើម្បីតាមដានសុខភាពរបស់ពួកគាត់ សូមជម្រាបផងដែរថាគិតមកត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី5ខែមេសាឆ្នាំ2021នេះកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ-19សរុបចំនួន2752នាក់នៅក្នុងនោះករណីព្រឹត្តិការណ៍សាគមនៅភ័យកុម្ភៈចំនួន2742នាក់អ្នកជាសះស្បើយចំនួន1747នាក់ អ្នកដែលកំពុងតែសម្រាប់ព្យាបាលជំងឺកូវីដ-19ចំនួន949នាក់និងអ្នកបាត់បង់ជីវិតចំនួន21នាក់និងអ្នកស្លាប់ដោយសារតែជំងឺផ្សេងៗកំពុងតែព្យាបាលសម្រាប់បាទកូវីដ-19ចំនួន5នាក់ផងដែរបាទដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like